ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចប៉ុលដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់គឺនៅថ្ងៃពុធ11កើតខែអាសត់ឆ្នាំកុលនេះទៅដែរចាស់គឺត្រូវនៅថ្ងៃទី9យើងខែតុលាម្សិលមិញហ្នឹងគឺមន្ត្រីសាខាកម្មគ្រប់គ្រងខេត្តប្រសេនុដោយមានការសហការពីមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តអាជ្ញាធរដែនដីនិងគណៈកម្មាជាកម្មការផ្សារបានបន្តចុះផ្សព្វផ្សាយអំពីគុណភាពសុវត្ថិភាពម្ហូបអាហារត្រួតពិនិត្យតូបលក់គ្រឿងសមុទ្រស្រស់នៅផ្សារលើក្នុងក្រុងប្រសេនុខេត្តប្រសេនុគោលបំណងនៃការត្រួតពិនិត្យគឺដើម្បីស្រាវជ្រាវទប់ស្កាត់ចរាចរណ៍ទំនិញខូចគុណភាពខ្លែងបន្លំស្លាកសញ្ញាផុតកំណត់ការបរិច្ឆេទប្រើប្រាស់និងមានសារធាតុគីមីហាមឃាត់ដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋជាលទ្ធផលមន្ត្រីជំនាញបានរកឃើញបង្គីមានចាក់បញ្ចូលសារធាតុស្រដៀងចាហួយនៅចំនួន35គីឡូក្រាមបន្ទាប់មកមន្ត្រីជំនាញបានធ្វើកំណត់ហេតុដកហូតដើម្បីយកទៅដុតកំទេចចោលតាមនីតិវិធីនិងបានឲ្យអាជីវករធ្វើកិច្ចសន្យាបញ្ឈប់ការលក់ម្ហូបអាហារមិនប្រក្រតីបន្តទៀតក្នុងថ្ងៃដដែលនោះដែរមន្ត្រីសាខាកម្មគ្រប់គ្រងបានធ្វើការណែនាំដល់អាជីវករដទៃឲ្យយល់ដឹងនិងអនុវត្តទៅតាមច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសុវត្ថិភាពលើផលិតផលទំនិញនិងសេវាជៀសវាងបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងអាចប្រឈមចំពោះមុខច្បាប់ថែមទៀតបាទប្រិបត្តិស្របលឿស្របដឹងហើយបាទបង្គាចាក់ចហួយហើយនៅមានអីផ្សេងផ្សេងផ្សេងទៀតបាទដែលជាចំណីអាហារម្ហូបអាហារឬក៏បន្លែផ្លែឈើជាដើមនេះគឺគេច្រើនតែនិយាយថាគីមីនោះបាទប្រិបត្តិអញ្ចឹងបង្គាចាក់ចហួយនេះឥឡូវនេះគឺថាមន្ត្រីកម្មគ្រប់គ្រងចុះទៅគឺឃើញហ្មងជាក់ស្ដែងបាទ30-40គីឡូចាប់បាននេះតិចតួចទេបាទមិនមានច្រើនទៀតណាជាពិសេសគឺបងប្អូនអាជីវករអ្នកលក់ដូររបស់យើងដែលខលខូចយើងដែលមានតែគំនិតទុច្ចរិតចង់បានតែលុយអត់គិតពីសុខភាពរបស់អ្នកបរិភោគបាទយកចុះហួយទៅចាក់នៅក្នុងបង្គាបាទដើម្បីធ្វើម៉េចឲ្យថ្លឹងទៅវាធ្ងន់វាម៉ាំងវាបានគីឡូបានខំបានអីនឹងលក់បានលុយច្រើនបាទអញ្ចឹងហើយគាត់អត់មានគិតអ្វីក្រៅតែអំពីចង់មានចង់បានដោយធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពបងប្អូនយើងដែលគាត់ទិញយកទៅហូបហើយអាបាគាចាក់ជួយនេះសុធីវីពេលដែលយើងស្ងោមិនក្ដោយពេលដែលយើងស្លអីមិនក្ដោយគឺវានៅជួយនឹងកក់នឹងដុំនឹងកកបាគានឹងត្មងបាទប្រិមិត្តកាច់កកបាគានឹងមកឃើញនៅលើនឹងឯងនៅលើកហ្នឹងគឺថាដុំបាទជួយនឹងឯងគឺអត់លាយទេនៅកកនៅនឹងគឺម្ដុំនឹងហើយគឺជាបកាចាក់ជួយនោះជួយនឹងវាអត់លាយទេប្រិមិត្តបាទឆ្អិនយ៉ាងណាក៏ដោយគឺវានៅកកនៅម្ដុំនៅលើកហ្នឹងហើយបើសិនតែយើងអត់ចាប់អារម្មណ៍យើងកាច់កកបកាទៅយើងបកស្បោះយើងហូបទាំងអាជួយនឹងទៀតវាស្មានតែខ្លាញ់វាឬក៏អីចឹងណាប្រិមិត្តបាទពិនិត្យឲ្យបានច្បាស់មិនខ្លាញ់ទេបាទគឺជាហួយដែលវាកកនៅលើកកកបកាហ្នឹងអញ្ចឹងនៅមានអាហារអីផ្សេងផ្សេងទៀតច្រើនណាស់បាទដូចមន់អញ្ចឹងបាទប្រិមិត្តពេលដែលគាត់ដឹកមន់ពីត្រង់ពីផ្ទះមកគាត់អត់មានពេលអីទៅដាក់ទៅធ្វើនៅផ្ទះទេខ្លាចអ្នកចិត្តខាងគេឃើញដល់អញ្ចឹងជិះមកដឹកមន់តែយែងចរយ៉ៃពេញតែលំកពេញតែម៉ូតូមករកកន្លែងណាស្ងាត់ស្ងាត់បាទវាលបន្តិចស្ងាត់អីគុំព្រៃគុំអីហ្នឹងចូលទៅចាប់ផ្ដើមបុកខ្សាច់ចាក់ទឹកបដ ாய் បាទបុកអង្គចាក់ទឹកក៏មានបុកខ្សាច់ចាក់ទឹកពេញតកែដើម្បីឲ្យមានទម្ងន់កាលណាថ្លឹងទៅបានខំបានអីទៅចំណេញអញ្ចឹងទៀតបាទរឿងនេះថោកទៀតបើនិយាយទៅបាទជាមុខរបរដែលប្រែតនៅរក់ទៅហើយបាទគឺថោកទៀតណាស់ដែលយើងគិតតែពីចង់មានចង់បានហើយយើងបំផ្លិចបំផ្លាញកៃបន្លំគ្នាបែបនេះគឺអាក្រក់មែនទែនបាទ